បាទសូមគោរពដឹងជាមាសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គមមីទូបទាំងអស់គ្នាបាទសមាភីដែរខ្ញុំបាទមានតបតព័ត៌មានថ្មីមិធិរហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាកំសានដ៏មានចំណងជើងថាសកសមាវតីថាមិនម៉ាយយំតែមួយផ្លែតែបាទទ្រមរកគ្មានក្តីសុខទឹកភ្នែកមួយជីវិតតែមុននឹងចូលទៅដល់ខ្លឹមសារនៅតបខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe online នឹងសៀមម្នាក់មួយដែលត្រូវបានព័រមៀនថ្មីថ្មីចរៀងរាល់ថ្ងៃទို့ដែលព្រមឹកភ ieck ចរានបានជៀបហាយថាតារាសម្ដែងសុកសមាវតីបានជាប់ឈ្មោះជាអ្នកមីម៉ាយໄວក្មេងមួយរូបបន្ទော်ពីជីវដាពីពីពីរបស់បាទនាងមិនសមប្រកបដោយអ្នកនាងនិងអតីតស្វាមីបានសម្រាប់ចាត់លែងអ្នកគ្នាដោយបន្សល់នៅចំណងដៃកូនស្រីដ៏ស្រស់ស្អាតនិងគូអាយស្រឡាញ់ម្នាក់ បិទបាត់តែជីវិតដល់ពីពីពីត្រូវប្រាជ័យប៉ុន្តែពេលនេះសក្សមាវតីបានជួសស្នេហាថ្មីគឺកំឡោះសង្ហាជាកីឡាករបាល់ទាត់ដ៏មានប្រជាប្រិយភាពលីបាវ័នហេតហើយជារឿងបាជារឿយៗស្នេហាខុសវ័យមួយនេះតែងតែបងហើយនៅភាពអែមល្ហែមយ៉ាងស្អិតរមួតជាមួយគ្នាតាមរយៈបណ្ដាញសង្គមដែលស្ដែងបា២សិកដីសុកយ៉ាងពេញទំហឹងបា បាត់បង់ឲ្យនារីនារីជាច្រើនលួចចរណែននឹងនាងមិនស្ទើរនោះទេស្របពេលជីវិតជោគជ័យទាំងរឿងការងារនិងស្នាហាននឹងនាងសុកសម ავ តីស្រាប់តែបងប្អូនសារចាក់ដោតមួយនៅលើបណ្ដាញសង្គម Facebook ដោយសរសេររៀបរាប់ថាមេម៉ាយទឹកភ្នែកតែមួយផ្លែទេឈឺចាប់តែមួយផ្លែតែប ොර ុសនៅគ្មានក្តីសង្ឃឹមគ្មានសុភមង្គលតទួលរងការចិញ្ចាប់នឹងទឹកភ្នែកហូរដល់ថ្ងៃស្លាប់ ទោះបាជីវិតបាទរស់នៅដើម្បីអ្នកណាដើម្បីខ្លួនឯងឬក៏ដើម្បីខ្ល ਾਇ គេនិយាយថាមេម៉ាយក្រោកឈរទៅបាទមេម៉ាយគ្មានអ្វីត្រូវខ្មាស់នោះទេអ្វីដែលខ្លាចបំផុតគឺរស់នៅបាទក៏ហក់ខ្លួនឯងថាខ្លួនឯងមានក្តីសោកនិងសុភមង្គលរស់នៅឲ្យថ្លៃថ្នូរឲ្យស្អាតមានមុខរបររកស៊ីមានការងារធ្វើគ្មានអ្នកណាគេហ៊ានមុខមើលងាយយើងទេតោះបាគេមើលងាយមុននឹងក្រោយគេគង់តែខ្មាស់យើង បាទដោយខ <forever> ្ល <anderen> ួនឯងពាក្យសំណេរចាត់ដល់របងអ្នកមេម៉ាយបាទរឿងបាទសុកសមាវតីខាងលើបាទມັນត្រឹមតែបង្ហាញពីភាពបរឹងមាំសម្រាប់ខ្លួនឯងប៉ុណ្ណោះទេតែក៏បានលើកទឹកចិត្តដល់ស្រ្តីមេម៉ាយទាំងអស់ផងដែរបាទបាទអញ្ចឹងសម្រាប់អត្ថបទប្រមាននេះក៏មានតែប៉ុណ្ណឹងហើយសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរពលា